ពី10ម៉ោងហ្នឹងណា ទៅយកមិញជាន់ទី10បន្ទប់តាម9រឿងអីត្រូវខុស អើយជាន់ទី3បន្ទប់លេខ9 ហ៎យប់មិញនេះខ្ញុំច្រឡំបន្ទប់ហើយក៏ដេកជាមួយនឹងមកយកទៅណាមិនតិចតួចចាំមិនថ្លៃធ្វើអីហ៎មនុស្សស្រីគេមិនអាចប្រកាន់ច្រើនពេកទេ one night stand ធម្មតាធម្មតារាប់អានពីទៅទេអមួយនោះ ស្អីគេអាលៀនផ្លូវនឹង style tempo ចូលធីមមកគួរតែប្រាប់គេថាមិនត្រូវជាស្អីនាងនឹងខ្ញុំនេះណា អត់ស្អី មនុស្សកំដរអារម្មណ៍មួយពេលមួយពេលគឺសមនឹងនាងបំផុតហើយហឹម ព្រោះតែស្រឡាញ់ព្រោះតែពីអាណា ខ្ញុំជាប្រុសលក់ខ្លួនអត់មានអីល្អឲ្យជានេះជ្រើសរើសទេហឹម ចង់កាន់ដៃចង់ឲ្យផ្អែមស្មាក្នុងស្នេហាឲ្យស្រីក៏ក្រា សូមសម្លេងអបអរសាទរមួយទៀតណាបាទវ៉ាវបាទទៅប្រហែលវិនាទីសោះធ្វើឲ្យអ្នកនរគ្នាមានអារម្មណ៍ថារំជើបហើយរំជួលហើយស្រើបហើយស្រួល គេស្រាប់អីគេ ហ៎ ស្រាប់អីគេ ស្រាប់ដូចថាយើងធម្មតាអូនយ៉ាងណាស្គាល់អាណៃស្រឡាញ់សុខភាពទេ ស្លាញ់ អានេះចូលចិត្តការហាត់ប្រាណណា ចូលចិត្តចូលចិត្ត តួអង្គយើងគឺសិតតួអ្នកចូលចិត្តហាត់ប្រាណ ម៉ែ ហ្នឹងហើយ បងប៉ុន្តែតួអង្គនៅក្នុងរឿងមិញដូចដូចមើលទៅដូចមិនមែនខ្មែរបងតួអង្គមកពីខាងណាខ្លះដែរបងហ៎ តួអង្គគេនិយាយតន់